រីករាយទាំងអស់គ្នាបងប្អូនចុងសប្តាហ៍ហើយបាទព្រឹកឡើងសារ៉េបាយសារ៉េហូបទៀតហើយបងប្អូនបញ្ញាបញ្ញាធ្វើការបាទទៅបាយទៅថាបានឆ្អិនហើយបងប្អូនបាទមួយឆ្នាំហូបដល់ងាយទៅបងប្អូនបីពេលប៉ុណ្ណឹងបាទដល់ងាយមិនដឹងបានហូបអីមើលថ្ងៃនេះដឹងហូបអីដែរបងប្អូន ចម្លងជូរពីម្សិលមិញបងប្អូនកុំដៅព្រឹកឡើងទៀតហើយបាទតែមានត្រីទៀតបងប្អូនបាទត្រីមានក៏មានដែរបងប្អូនចាំមើលកាលហ្នឹងឆ្អិនដកវាចេញបងប្អូនដាក់ចៀនត្រីម្ដងតែខ្ញុំមិនមែនចៀនជាខ្លាញ់ទេបងប្អូនប្រើទឹកចៀនវាតែម្ដងបងប្អូនដាក់ទៅស្ងោរត្រីវិញបងប្អូនខាងទឹកតែម្ដងបាទ អត់មានខ្លាញ់ជីនទេបងប្អូនណាមានទឹកមកពីចិនបងប្អូន ទឹកស្រាប់ប្រើទឹកធម្មជាតិមកពីចិនណាបងប្អូនក្រៅប្រទេសបាទឥឡូវគេទឹកគេថាចំពុះត្រេកត្រេកហើយបងប្អូនទឹកពុះចាំយើងដាក់ត្រីចូលបងប្អូនបាទហ្នឹងគេហៅត្រីស្ងោរទឹកវិញណាបងប្អូនមិនចេះត្រីជីនទេបងប្អូននេះត្រីប្រឡាក់របស់ខ្ញុំបាទពីពី ពីដុំបងប្អូនណាហ្នឹងហើយបងដាក់ទាំងពីរដែរបងប្អូនមើលត្រីខ្លួនតែមួយប៉ុន្តែខាងក្នុងខុសគ្នាបងប្អូនអាមួយមានហោងធំអាមួយអត់មានបងប្អូនមិនទេត្រីស្អីទេបងប្អូនបាទដាក់វាមួយសិនបងប្អូនបាទតែមកវាឆ្អិនទេបងប្អូនដាក់បន្តិចឲ្យវាពុះតិចតិចឆ្អិនទេបងប្អូនចិត្តឆ្អិនទេបងប្អូនបាទកែកែចិត្តវិញទឹកឲ្យប៉ុណ្ណឹងគឺរួចរាល់ហើយបងប្អូនបាទមួយវាអត់មានហៅក្នុងអានេះហៅក្នុងមិនទេបងប្អូនត្រីទេបាទឥឡូវគឺថាបានឆ្អិនរួចរាល់ហើយបងប្អូនត្រីបាទដូចតែនេះសាក់ខ្លាញ់បងប្អូនអូអត់មើលអត់តំណងបងប្អូនឃើញសសប៉ុន្តែហូបឆ្ងាញ់បាទអត់មានខ្លាញ់មានអីទេបងប្អូនហុយតែម្ដងបាទហើយចាប់ដើមហូបបាយទាំងអស់គ្នាបាទបងប្អូនមានតែប៉ុណ្្នឹងរស់មកពេលនេះហើយបងប្អូនបាទแล้วក៏ម៉ាត់ស្លាកមើលបាទជាតិប៉ុន្មានមាសមេបាទខ្លាញ់ខ្លាញ់បងប្អូនអស់ហើយឡើយបងប្អូនរួចរាល់មកពេលហើយមិនតែប៉ុណ្្នឹងបងប្អូនបាយបាយ។